ទស្សនិកជនជាទីមេត្រីបទចម្រៀងថ្មីរបស់ក្រុមខេផបបរោះ BTS ដែលមានចំណងជើងថាបាត់ហើកក្នុងរយៈពេលតែ25ម៉ោងកន្លងទៅនេះប៉ុណ្ណោះមានអ្នកចោទស្សនាដល់ទៅជាង100លានដងនៅលើ បទចម្រៀងថ្មីដែលច្រៀងជាភាសាអង់គ្លេសរបស់ក្រុមខេផបបរោះ BTS មានចំណងជើងថាបាត់ធើទទួលបានជោគជ័យយ៉ាងខ្លាំងអស្ចារ្យបន្ថែមទៀតសម្រាប់ក្រុមមួយនេះខណៈបញ្ចេញបានរយៈពេល25ម៉ោងចំនួនអ្នកចូលទស្សនាក្នុង YouTube គឺកើនឡើងជាង100លានដងនេះបើតាមការចេញផ្សាយពីសារព័ត៌មានស៊ូមភីនៅថ្ងៃទី26ខែឧសភាឆ្នាំ2021បទចម្រៀងមួយនេះក្តីតែអ្នកគ្រប់គ្រងនិងម៉ោង 1លានពេលវេលានៅប្រទេសកូរ៉េនៅថ្ងៃទី26ខែឧសភាឆ្នាំ2021គឺមានអរិយាពេល 24 ម៉ោងនឹងបានកើនឡើងចំនួនអ្នកចូលទស្សនារហូតដល់ 102លាន 800,000 ប្រមាណ 5.16 ហុកសប្រាំពីរដងនៅលើបណ្ដាញសង្គម YouTube ថ្មីត្បិតតែ YouTube មិនទាន់បញ្ជាក់ពីចំនួនអ្នកចូលទស្សនាផ្លូវការក្នុងរយៈពេល 24 ម៉ោង